ាប់ពីពាក់កណ្ដាលឆ្នាំ1973ទៅពួកមេខ្មែរក្រហមផ្ដើមរៀបយុទ្ធសាស្ត្រវាយក្រសោបយកភ្នំពេញពួកគេសម្រេចធ្វើប្រតិបត្តិការវាយលុកមួយក្នុងទ្រង់ទ្រីធំមិនដែលមាននៅខែឧសភាឆ្នាំ1973ពូលគឺតែ2ខែប៉ុណ្ណោះក្រោយព្រះរាជទស្សនកិច្ចរបស់សម្ដេចសៀនុនិងព្រះជាយានៅក្នុងតំបន់រំដោះនាបែកខាងជើងនៃប្រទេសនិងក្រោយពីពួកវៀតកុងដែលបានទទួលយកកិច្ចព្រមព្រៀងឈប់បាញ់ជាមួយអាមេរិកដកទ័ពចេញអស់ពីស្រុកខ្មែរពីខែឧសភាដល់ខែកក្កដាឆ្នាំ1973ពួកយោធាខ្មែរក្រហមក្មេងៗមានប្រុសមានស្រីប្រមាណ60,000នាក់ក្រោមបញ្ជាការផ្ទាល់របស់សាឡុតសបើកការវាយប្រហារពីបែកខាងត្បូងនៅតាមបណ្ដោយផ្លូវជាតិលេខ1ទន្ទឹមនេះពួកកុម្មុយនីស្តវាយលុកនៅបែកខាងជើងតាមបណ្ដោយផ្លូវជាតិលេខ5នៅខែមិថុនានិងកក្កដាពីខាងកើតពីខាងជើងនឹងពីយប់ពួកយោធារបស់សាឡុតសបោះពួយលឿនរហ័សសំដៅទៅកាន់ភ្នំពេញគោលដៅបើយោងទៅតាមការឃោសនារបស់ខ្មែរក្រហមគឺរំលំរបបសាធារណរដ្ឋខ្មែរនិងយកឈ្នះចក្រពត្តិអាមេរិកឲ្យទល់តែបានក៏ប៉ុន្តែប្រតិបត្តិការវាលុកនេះដែលប្រព្រឹត្តទៅនៅចម្ងាយតែជាង20គីឡូម៉ែត្រទៅប៉ុណ្ណោះពីរដ្ឋធានីទទួលបរាជ័យទាំងស្រុងនៅទីបំផុតនេះក៏មកពីយន្តហោះ B-52 របស់អាមេរិកទម្លាក់គ្រាប់បែកបង្កើតជារនាំងភ្លើងទប់ស្កាត់ការរុលទៅមុខនៃពួកទ័ពឧទាមដែលបាត់បង់យុទ្ធជននិងយុទ្ធនារីបដិវត្តអស់ជាច្រើនរយនាក់ហើយវិញបានជាសាឡុតសប្រថុយប្រថានប្រញាប់ប្រញាល់សម្រេចចិត្តវាយក្រសោបយកភ្នំពេញមូលហេតុអាចមានច្រើនយ៉ាងម្យ៉ាងនៅពេលដែលទាហានលន់នល់កំពុងបាក់កម្លាំងទុនជង្គង់ក្រោមការវាយប្រហាររបស់ពួកវៀតកុងដែលបានច្បាំងជំនួសពួកខ្មែរក្រហមរហូតដល់ដើមឆ្នាំ1973សាឡុតសប្រហែលជាចង់បង្ហើយរបបលន់នល់ឲ្យបានទន់ពេលវេលាម្យ៉ាងទៀតពួកមេខ្មែរក្រហមដែលផ្ដើមមិនត្រូវគ្នានឹងពួកវៀតកុងប្រហែលជាចង់បំបាក់មុខអតីតសម្ព័ន្ធមិត្តរបស់ពួកគេតាមរយៈការធ្វើឲ្យទីក្រុងភ្នំពេញធ្លាក់មុនទីក្រុងសៃហ្គុនយ៉ាងណាក៏ដោយប៉ុន្មានខែក្រោយមកពួកមេខ្មែរក្រហមសម្រេចចិត្តបើកការវាយលុកម្ដងទៀតតែលើកនេះជាការវាយក្រសោបយកកំពង់ចាមដោយជួលចិត្តដល់កណ្ដាលទីក្រុងតែម្ដងការប៉ងវាយកទីក្រុងកំពង់ចាមនេះក៏ទទួលបរាជ័យដូចគ្នាប៉ុន្តែពេលដកទ័ពថយចេញទៅវិញខ្មែរក្រហមបានគៀយកទៅជាមួយនៅប្រជាជនរាប់រយគ្រួសារនាដើមឆ្នាំ1974ពួកយោធាខ្មែរក្រហមប្រមូលផ្ដុំគ្នាជាថ្មីនៅជុំវិញទីក្រុងភ្នំពេញដើម្បីត្រៀមវាយក្រសោបយករដ្ឋធានីជាលើកទី2លើកនេះខ្មែរក្រហមមានទំនុកចិត្តនិងអង់អាចជាងលើកមុនទៅទៀតពីព្រោះអស់មានទៀតហើយជំនួយពីយន្តហោះ B-52 របស់អាមេរិកដល់ទៅហ៊ានលន់លល់រដ្ឋបាលនិចសុនត្រូវបានសភាអាមេរិកបង្ខំឲ្យបញ្ឈប់ការទម្លាក់គ្រាប់បែកនៅស្រុកខ្មែរទោះជាយ៉ាងណាក្តីក៏ពួកយោធាខ្មែរក្រហមមិនអាចយកជ័យជំនះទៅលើទាហានលន់នល់បានទេហើយប្រតិបត្តិការសឹកនេះក៏បានបញ្ចប់ទៅវិញនៅខែមេសា
ឆ្នាំ1974ប៉ុន្តែពួកខ្មែរក្រហមបានកាត់ផ្តាច់ទាំងស្រុងផ្លូវគោកនៃការដឹកជញ្ជូនស្បៀងអាហារពីកំពង់សោមមកភ្នំពេញចាប់ពីពេលនោះទៅការនាំស្បៀងអាហារចូលភ្នំពេញត្រូវធ្វើតាមផ្លូវអាកាសឬផ្លូវទឹកតាមដងទន្លេមេគង្គប៉ុន្តែទូកនិងកប៉ាល់ដឹកទំនិញតែងតែត្រូវបានពួកយោធាខ្មែរក្រហមស្ទាក់បាញ់ពលិចរាជីផ្ទូនគ្នាទាំងពីរលើកក្នុងការវាយក្រសោបយកទីក្រុងភ្នំពេញមិនបានធ្វើឲ្យសលុតសបាក់ទឹកចិត្តទេផ្ទុយទៅវិញមេខ្មែរក្រហមរូបនេះមានទំនុកចិត្តខ្ពស់ត្បិតយល់ជាក់ច្បាស់ថាស្ថានភាពមានអំណោយផលខ្លាំងណាស់សម្រាប់ទ័ពរបស់ខ្លួនរហើយនៅខែមិថុនាឆ្នាំ1974សលុតសបើកអង្គប្រជុំមួយគឺជាអង្គប្រជុំគណៈមជ្ឈិមបក្សគោលដៅគឺលើកឡើងនូវផែនការនៃប្រតិបត្តិការវិក្រសោបយកទីក្រុងភ្នំពេញជាលើកទី3គឺនៅក្នុងឱកាសនោះហើយដែលសាឡុតសថ្លែងប្រាប់ពួកមេកុំមុនីសខ្មែរទាំងអស់ថាលើកនេះភ្នំពេញនឹងធ្លាក់ពីព្រោះអាមេរិកដែលបានចាកចេញពីឥណ្ឌូចិនអស់ហើយមិនអាចជួយទាហានលន់នល់បានទៀតទេនឹងពីព្រោះរដ្ឋាភិបាលសាធារណរដ្ឋខ្មែរកំពុងតែដកចង្ការមន់គឺនៅក្នុងឱកាសអង្គប្រជុំខែមិថុនាឆ្នាំ1974នោះហើយដែលសាឡុតសសម្រេចថាប្រតិបត្តិការសឹកដំណាក់កាលផ្ដាច់ព្រាត់វាយកភ្នំពេញនិងប្រព្រឹត្តទៅនៅរដូវក្តៅឆ្នាំ1975នៅចុងឆ្នាំ1974ក្រោយពីបានសម្រេចចិត្តអនុម័តផែនការនិងយុទ្ធសាស្ត្រវាយករដ្ឋធានីដាច់ស្រេចអស់ហើយពួកមេខ្មែរក្រហមនាំគ្នាប្រារព្ធខួបកំណើតទី23នៃបក្សកុម្មុយនីស្តកម្ពុជាពិធីនេះប្រព្រឹត្តទៅនៅថ្ងៃទី30កញ្ញានៅអំលៀងក្នុងខេត្តកណ្ដាលក្នុងឱកាសនោះសាឡុតសមិនបានឡើងថ្លែងសន្និកថាទេហើយហ៊ូយុនជាអ្នកនិយាយរៀបរាប់ប្រវត្តិរបស់បកយោងទៅតាមរបាយការណ៍មួយសល់ពីរបបលន់នល់នឹងដែលគេប្រទះឃើញនៅទូលស្លែងក្នុងឆ្នាំ1980សន្ទរកថារបស់ហ៊ូយុនលុបបំបាត់ចោលទាំងអស់ឫសគល់នៃបកកុម្មុយនីស្តកម្ពុជាដែលពាក់ព័ន្ធនឹងវៀតណាមហើយចងភ្ជាប់ប្រភពដើមនៃបកទៅនឹងបកប្រជាធិបតេយ្យក្រោយសង្គ្រាមលោកលើកទី2ព្រមទាំងទៅនឹងចលនាខ្មែរអ៊ីស្រាអែលពិធីនេះដែលចូលរួមដោយសមាជិកទាំងអស់នៃគណៈមជ្ឈិមបក្សនិងដោយពួកមេទ័ពជាច្រើនអ្នកផងនៅទីកន្លែងមួយចម្ងាយប្រមាណតែជាង30គីឡូម៉ែត្រប៉ុណ្ណោះពីភ្នំពេញគឺជាការជួបជុំគ្នាដ៏កម្រមួយរវាងពួកមេខ្មែរក្រហមគឺដូចជាការប្ររព្ធជ័យជំនះមុនថ្ងៃជ័យជំនះនៅសប្តាហ៍ក្រោយខ្ញុំនឹងលើកឡើងពីប្រតិបត្តិការសឹករបស់ខ្មែរក្រហមដើម្បីក្រសោបយកភ្នំពេញនៅឆ្នាំ1975